lights go out. ជាទីគោរពដល់ខ្ពង់ខ្ពស់សូមគោរពអាយឧត្តមនាយឧត្តមសេនីយ៍អគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទអាយឧត្តមរដ្ឋមន្ត្រីរដ្ឋលេខាធិការអាយឧត្តមលោកជំទាវអ្នកអង្គញាភ្ញៀវកិត្តិយសជាតិអន្តរជាតិជាទីគោរពអាយឧត្តមលោកជំទាវថ្នាក់ដឹកនាំក្រសួងការពារជាតិអគ្គបញ្ជាការស្ថាប័នអញ្ញាធិការណ្ដីពុកម៉ែបងប្អូនជនរួមជាតិព្រមទាំងអង្គពិធីទាំងមូលជាទីគោរពនិងជាទីមេត្រី
ដើម្បីជាការរងចាំក្នុងការងារបច្ចេកទេសធ្វើការសរុបផលិតផលនៃការប្រកួតកីឡាកងយុទ្ធពលខេមរៈភូមិន្ទនៃការប្រារព្ធពិធី7មករាលើកទី39នេះខ្ញុំសូមគោរពអញ្ជើញសម្តេចវិជ័យសេនាទេសនាការសម្ដែងក្បាច់គុណកងរាជអាវុធហត្ថខាងក្រោមនេះគឺជាវិធីសាស្ត្របង្ការបង្ក្រាបនិងសង្គ្រោះរបស់កងរាជអាវុធហត្ថដែលអាចនឹងប្រឈមមុខចំណុចចាប់ផ្ដើមអាវុធហត្ថធ្វើការសម្ដែងក្បាច់គុណជាក្រុមជាបន្តអាវុធហត្ថធ្វើការដកហូតអាវុធកំភ្លើងខ្លីពីជនដែលប្រើប្រាស់អាវុធខុសច្បាប់ដែលឃើញនៅទីសាធារណៈប៉ុន្តែជនល្មើសមិនព្រមសហការជាបន្តអាវុធហត្ថធ្វើការសុំដកហូតដំបងពីក្មេងទំនើងនៅក្នុងពិធីបុណ្យទានដែលក្មេងទំនើងមិនព្រមសហការពេលដែលបង្ក្រាបអាវុធហត្ថបានប្រើក្បាច់គុណដំបងជាបន្តអាវុធហត្ថបានសុំដកហូតកូនកំបិតពីជនសង្ស័យដែលប្រើប្រាស់គ្រឿងញៀនឬក៏អាចនិយាយភាសាសាមញ្ញបានថាជនបែកថ្នាំThank you.
ែងជាបន្តចឹងសង្ស័យធ្វើសកម្មភាពលួតដោយមានស្ថានតំនឹងតោដោយប្រាប្រាស់អាវុធខ្លីជុងពីក្រោយអាវុធហັດដែរចេញពីធ្វើការទៅផ្ទះជាបន្តអាវុធហັດសុំដកហូតកំពិតពីជនសង្ស័យដែលស៊ីតនៅជាប់ចង្កេះប៉ុន្តែជនសង្ស័យបានតតដៃមកអាវុធហັດវិញជាបន្ទាប់អាវុធហັດចាប់ជនសង្ស័យដែលប្រើប្រាស់កំបិតនឹងដាវសាមូរ៉ៃខុសច្បាប់ដោយប្រើឧបករណ៍ជំនួយដូចជាសំណាញ់ដែកសម្រាប់ចាប់ដៃនឹងជើងនេះជាយុទ្ធវិធីថ្មីមួយដែលកងរាជអាវុធហັດបានបង្កើតឡើងដើម្បីទប់ស្កាត់កំបិតនឹងដាវដែលជាបន្តអាវុធហັດកំពុងតែដាល់ល្បាតពេលនោះជនសង្ស័យមានគ្នា2នាក់ដើរសំដៅមកប៉ុនប៉ងកាប់ពីក្រោយខ្នងរបស់អាវុធហັດជាបន្ទាប់ជនល្មើសកំពុងតែចាប់ចំណាប់ខ្មាំងធ្វើសកម្មភាពកំរាមសម្លាប់ដោយប្រើកំបិតចុងនឹងកជាបន្តអាវុធហັດចល័តក្នុងអាគារហើយជនល្មើសបានលបចាប់កំភ្លើងពីអាវុធហັດនៅកែងអាគារអ
សម្ដែងចុងក្រោយវិធីសាស្ត្រការពារខ្លួន1អ្នកទៅនឹង7អ្នកនេះខ្ញុំសូមបញ្ជាក់មេដំណឹង7អ្នកនេះទៅតែចេញពីកន្លែងផឹកស៊ីកងរាជអាវុធហត្ថតែងតែវឹកហាត់ជាប្រចាំក្នុងការបង្ការនិងបង្ក្រាបគ្រប់រូបភាពនិងគ្រប់ស្ថានភាពទាំងអស់នៅក្នុងសង្គមយើងសពថ្ងៃកងរាជអាវុធហត្ថប្រកាន់ជាប់ទូននីតិភារកិច្ចបង្ការបង្ក្រាបនិងសង្គ្រោះចា៎ខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះសម្ដេចវិជ័យសេនាធិបតីនិងភ្ញៀវកិត្តិយសទាំងអស់ដែលបានខិតខំចំណាយពេលវេលាយ៉ាងមានតម្លៃអញ្ជើញទស្សនាការសម្ដែងរបស់កងរាជអាវុធហត្ថសម្រាប់ថ្ងៃនេះសូមអរគុណThank you.
នាងខ្ញុំសូមគោរពសម្តេចវិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិជាទីគោរពដល់ខ្ពង់ខ្ពស់សូមគោរពអាយឧត្តមនាយឧត្តមសេនីយ៍អគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទអាយឧត្តមរដ្ឋមន្ត្រីរដ្ឋលេខាធិការអាយឧត្តមលោកជំទាវអ្នកអង្គញាភ្ញៀវកិត្តិយសជាតិអន្តរជាតិជាទីគោរពអាយឧត្តមលោកជំទាវថ្នាក់ដឹកនាំក្រសួងការពារជាតិអគ្គបញ្ជាការស្ថាប័នអញ្ញាធរដែនដីពុកម៉ែបងប្អូនជនរួមជាតិព្រមទាំងអង្គពិធីទាំងមូលជាទីគោរពនិងជាទីមេត្រីដើម្បីជាការរងចាំក្នុងការងារបច្ចេកទេសធ្វើការសរុបលទ្ធផលនៃការប្រកួតកីឡាកងយុទ្ធពលខេមរភូមិន្ទនៃការប្រារព្ធពិធី7មករាលើកទី39នេះខ្ញុំសូមគោរពអញ្ជើញសម្តេចវិជ័យសេនាទេសនាការសម្ដែងក្បាច់គុណកងរាជអាវុធហត្ថខាងក្រោមនេះគឺជាវិធីសាស្ត្របង្ការបង្ក្រាបនិងសង្គ្រោះរបស់កងរាជអាវុធហត្ថដែលអាចនឹងប្រឈមមុខចំណុចចាប់ដើមអាវុធហត្ថធ្វើការសម្ដែងក្បាច់គុណជាក្រុមแต่เพลินละได้